អធិបតេយ្យភាពជាតិនិងបូរណភាពដែនដីកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននិងតាមរយៈអ្នកជំនាញព្រំដែនរបស់គម្រោងសាងសង់របស់លោកអ្នកប្រៀបដូចជាសរសៃឈាមដែលបង្កើនអង្គរៈថិតក្រោមការដឹកនាំជាផ្ទាល់របស់នាយករដ្ឋមន្ត្រីនៃកម្ពុជាខណៈដែលក្រសួងការពារជាតិនិងអគ្គបញ្ជាការដ្ឋានជាអ្នកធានាផ្គត់ផ្គង់ភស្តុភារហិរញ្ញវត្ថុគ្រឿងបំ